សូមឲ្យអាត្មាទាយខ្សែជីវិតរបស់គាត់។ អាត្មាថាអាត្មាទាយជីវិតឲ្យខ្លួនឯងនេះទាយមិនត្រូវផង មិនដឹងថាទាយឲ្យគាត់យ៉ាងម៉េចកើតទេ។ បើអាត្មាដឹងមួយថា ជីវិតរបស់យើងហ្នឹងធ្វើដំណើរទៅតាមអំពើដែលយើងបានសាងហ្នឹង មិនស្ថិតនៅលើមាត់របស់គូទាយទេ។ បើយើងផ្ដួលផ្ដេកទៅលើពាក្យគូទាយថា បើគូទាយនឹងណែនាំឲ្យធ្វើល្អ អាហ្នឹងគ្រាន់បើបន្តិច។ អាត្មាថាល្អអាក្រក់ហ្នឹងវាស្ថិតនៅលើយើងអ្នកសាង។ គូទាយខ្លះគេប្រកែមែន គេទាយធ្វើ ឧទាហរណ៍អញ្ញាកោណញ្ញៈទាយថាពុទ្ធនឹងបានត្រាស់អីចឹងទៅ ប៉ុន្តែមិនមែនបានត្រាស់ដោយសារគូទាយទេ បានត្រាស់ហ្នឹងដោយសារការប្រឹងប្រែងរបស់ព្រះអង្គធ្វើសមាធិចម្រើនវិបស្សនាទៅបានសម្រេចធម៌។ អញ្ចឹងវានៅតែលើថាយើងជាអ្នកសម្រេចជោគវាសនាឲ្យខ្លួនឯងដដែលទេ។ ហើយបើយើងប្តីផ្ដួលលើអ្នកទាយពេក អាហ្នឹងប្រយ័ត្នមានគ្រោះថ្នាក់ដល់ខ្លួនឯង។ មានករណីមួយ លោកគ្រូទាយទាយថាផ្ទះនឹងមានកំណប់ ហើយតាអាយុ70ឆ្នាំតលដាក់ទំនឹបឲ្យក្រាស់បន្តិចបានជីកកំណប់នឹងបាន ដាក់ទំនឹប7000ដុល្លារ ជីកទៅវាមិនឃើញ មកសួរគ្រូទាយថែម គ្រូទាយថាក្នុងផ្ទះហ្នឹងមានមនុស្ស2នាក់ទៀត បើថែមអាយុទៅវា160 វាអញ្ចឹងត្រូវទំនឹប116,000 ទើបជីកកំណប់នឹងឃើញ។ បើគ្រូទាយហ្នឹងមានវិធីបោកប្រាស់រួចហើយ យកត្រីរស់2ទុកក្នុងអណ្ដៅជីកហ្នឹង ដល់ជីកទៅឃើញថាអូនឹងហើយកំណប់ហើយ។ មិនមានមនុស្សម្នាក់នោះគេធ្វើការ គេមើលទៅដឹងទំនុកទំនងថាគ្រូទាយនឹងបោក ក៏ប្តឹងប៉ូលីសចាប់គ្រូទាយនឹងដាក់គុកទៅ។ ខ្ញុំកណ្ដាលថាភាពមិនបដិសេធរឿងគ្រូទាយទេ ប៉ុន្តែសូមឲ្យយើងមានសមត្ថភាពគ្រប់គ្រងអារម្មណ៍ គ្រប់គ្រងចិត្តខ្លួនឯង គ្រប់គ្រងជីវិតខ្លួនឯង។ គ្រូទាយខ្លះក៏អាចនាំឲ្យយើងដើរផ្លូវត្រូវដែរ។ ឧទាហរណ៍គាត់ប្រាប់ថាអូជួបមានគ្រោះថ្នាក់ណា អញ្ចឹងត្រូវធ្វើនេះធ្វើនោះ ចែកទៀន ធ្វើចង្ហាន់ប្រគេនព្រះសង្ឃអីចឹងទៅ អាហ្នឹងក៏ល្អម្យ៉ាងដែរ។ ត្រឡប់មកវិញថាល្អអាក្រក់ហ្នឹងវាមិនមែនស្ថិតនៅលើគ្រូទាយ វាស្ថិតនៅលើអំពើរបស់យើងដែលបានសាង ជាអំពើដែលបានសាងពីអតីតក្តី ជាអំពើដែលយើងបានសាងក្នុងបច្ចុប្បន្នក្តី។ អ្នកខ្លះធ្វើល្អណាស់ក្នុងបច្ចុប្បន្នហ្នឹង ប៉ុន្តែជាអកុសលគឺថាជួបតែរឿងមិនល្អ អាហ្នឹងមកពីអី? ថាអាហ្នឹងវាមិនស្អាត វាមិនស្អាតមកអញ្ចឹង។ យើងកុំបន្ទោសអំពើល្អ អំពើល្អនៅតែផ្ដល់ផលល្អ ប៉ុន្តែវាគ្រាន់តែមិនទាន់មានពេលឲ្យផល។ វាហាក់ដូចជាថាយើងធ្វើស្រូវធ្ងន់អញ្ចឹង មិនមែនដាំថ្ងៃហ្នឹងស្អែកបានទេ វា6ខែក្រោយបាន។ អញ្ចឹងតើយើងនៅតែមានសទ្ធាជឿជាក់ថាអំពើអាក្រក់នាំផលអាក្រក់មកឲ្យ អំពើល្អនាំផលល្អមកឲ្យ។ អរគុណច្រើន។